ចូលឆ្នាំហ្នឹងអត់អីអត់បានប៉ុន្តែអ្វីដែលខ្វះអត់បានហ្នឹងណាគឺជាមួយនឹងក្រែម iStar នេះហើយបងបងមិនថាពេលដើរលេងចូលឆ្នាំឬក៏ពេលលេងបាញ់ទឹកទេគឺក្រែម iStar របស់យើង best seller ហ្មងដែលមានពណ៌ដិតច្បាស់ល្អលាបទៅបបូរមាត់ឡើង smooth ទន់មាត់ស្អាតមែនតើអត់ធ្ងន់មាត់អត់ស្អិតមាត់ទេលាបជាប្រចាំថ្ងៃក៏អត់ធ្វើឲ្យបបូរមាត់យើងខ្មៅដែរខាងហ្នឹងណាគឺជួយផ្ដល់សំណើមដល់បបូរមាត់យើងបានយូរមែនតើចំណែកឯសាច់ក្រែមវិញណាគឺថាឡើងស្ដើងលាបទៅអត់មានអារម្មណ៍ថាធ្ងន់មាត់ទេជាប់ពណ៌បានយូរទោះបីបងបងលេងបាញ់ទឹកពីព្រឹកទៅល្ងាចក៏នៅតែមាត់បបងមានពណ៌ស្អាតដែរគឺជាប្រភេទក្រែមសាច់ម៉ែតបែបកម្មញ៉ៃអញ្ចឹងនៅពេលដែលបងបងលាបទៅមិនបាច់ភ័យថាខ្លាចប្រេះមាត់ទេដោយសារតែមានសាច់ក្រែមទន់និងស្ដើងហើយមួយទៀតណាគឺវាផ្ដោតសំខាន់ទៅលើការផ្ដល់សំណើមនឹងមកសម្រាប់ក្រែម iStar របស់យើងនេះក៏មានរហូតដល់តែ5ពណ៌5ជម្រើសសម្រាប់ឲ្យបងបងជ្រើសរើសលាបជាប្រចាំថ្ងៃផងដែរហើយបើនិយាយអំពីពណ៌នីមួយៗវិញណាសុទ្ធសឹងតែពណ៌ដែលកំពុងពេញនិយមហ្មងពណ៌មួយមួយនៅពេលដែលយើងលាបទៅលើបបូរមាត់ណាគឺឃើញបបូរមាត់យើងប្លែកស្អាតមែនតើហើយដែលពិសេសហ្នឹងណាគឺវាជួយលើកសម្បុររបស់យើងឲ្យឃើញភ្លឺស្អាតមួយវិញទៀតហ្នឹងណាគឺវាជួយលើកទម្រង់មុខរបស់យើងឲ្យឃើញកាន់តែប្លែកស្អាតជាងមុនបងបងសម្រាប់ក្រែម iStar របស់យើងឥឡូវកំពុងតែមានការ promotion បើសិនជាបងបងចង់បានកុំភ្លេចណាធ្វើការ inbox ចុះក្នុង page។